ទឹកទី1រង់ឡើយនេះយើងមកមើលការប្រកួតរបស់សៀវងុយនិងណុកណ້ອຍនេះវិញសៀវងុយកីឡាករកម្ពុជាបង្គោលក្រហមណុកណ້ອຍកីឡាករថៃបង្គោលខៀវសៀវងុយគេចាំបានថាការវាយដណ្ដើមខ្សែក្រវ៉ាត់ធ្វើឲ្យកីឡាករអាំងសមាធិរាប់ណាបាទអាំងសមាធិគ្រប់ទឹក1ទឹក2ទឹក3ទឹក4ចូលមកដល់ទឹកទី5បាទសៀវងុយដាក់តែប្រមាណដៃរាប់2ដងបាទហើយយើងក៏ចិត្តជឿញអាំងសមាធិមកវាយដែរហើយព្រោះគាត់រងខ្សែក្រវ៉ាត់ដែរបាទរងជើងឯកបាទសៀវងុយថយណុកណ້ອຍតាត់មួយសៀវងុយធាក់ចេញគេដាក់ចេះឯងអាក្រែងចេះគេសៀវងុយគេចេះដែរដាក់ក្បាច់ហ្នឹងសៀវងុយធាក់ទៅវិញចំហរបស់ណុកណ້ອຍរៀងប្រយ័ត្នប្រយែងព្រោះដឹងដែរដឹងថានេះម្ចាស់ខ្សែក្រវ៉ាត់54គីឡូក្រាមមកពីណាណាមែនតំឡងមូលទេតំឡងនេះគេថាតំឡងឡងអីអ่ะបាទឡងអីខ្លាយជាងគេបាទឡងណាស់ខ្លាយឡងហ្នឹងបាទឡងបងប្អូនយកអត់សូវចូលចិត្តហូបឡងមិនអីបាទព្រោះការជំនន់ខ្ញុំនៅក្មេងៗអូខែនេះខែកដឹកទេបាទដុតតំឡងឲ្យវាហើយខ្ជូលឡាបាទឥឡូវនេះរៀងដៅខែកដឹកយើងងុយវាញ់ខែខែចឹងទេប៉ុន្តែកំជោក្បែរណាតែកឆ្វាំងគប់ចឹងមកតោងភោកលើហើយបាទនេះប្រពន្ធសៀវងុយក៏មកកូនក៏មកដែរណែរុញសៀវងុយចាញ់អញ្ញឹមមកចាប់ពីដើមឡាយមុនមកវាយភៀនណាន់រយេអស់ហ្មងយករលួយដាក់ថ្មិញអត់បានសៀវងុយបាក់ថ្មិញដែរបាទបាទឥឡូវមកដល់ភៀនអត់ដាក់ទាំងថ្មិញទិញម៉ូតូថ្មីទិញគោថ្មីទៀតលួយ10000ដុល្លារទៅណាវាបាទមិនងាយបានណាភៀនអត់ឲ្យ10000ណាសំខាន់ផុតចេះយកគាត់ចេះយកមែនបាទអ្ហាចាញ់ហាក់ចាញ់ដូចគ្នាសៀងហើយសម្លឹងទៅលើភក្ត្រារបស់កីឡាករណុកណ້ອຍកីឡាករថៃកីឡាករថៃនេះគាត់សាក់ទេណាមិនដឹងសាក់ប្រមាណប៉ុន្តែសៀងហើយវិញដឹងមានសាក់អត់ព្រោះគាត់រងថ្ងៃធ្វើទាហានដែរបាទដឹងព្រិនតបាហើយក៏អនុសណីហើយក៏រៈសណីក៏អត់បានដឹងសាក់គាត់កម្មស៊ូគាត់មកចាប់ជើងបាត់ទាត់ជើងក្រៅមួយយើងឲ្យចិត្តចង់យល់មួយសៀងហើយចិត្តអេសៀងហើយធាក់ពូតាក់ណាខោមកដៃស្ដាំរបស់ណុកណ້ອຍលេងសាច់មិនបានមករាប់រយគីឡូមកវាយមែនចេះតែមកឲ្យវាយណាមកវាយដែរតាបាទកីឡាករថៃបាទណុកណ້ອຍសិតចដាំងបាទសំរៀងថៃគេនិយាយយ៉ាងណុកណ້ອຍសិតចដាំងបាទដល់ខ្មែរយ៉ាងណុកណ້ອຍសិតចដាំងយ៉ាងហ្មងបាទមានអីទឹកទី2 round 2បាទឡើងចូលមកដល់ការប្រកួតគូអន្តរជាតិទី2ទឹកទី2ហើយយើងនៅសល់មួយគូទៀតប្រសិនបើយើងមានម៉ោងពេលយើងផ្សាយអស់ហ្នឹងហ្មងបាទបាទឥឡូវសូមហូមួយកីឡាករទាំងពីរមកណែខោស្ដាំរបស់ណុកណ້ອຍគាត់ជឿក្រោមបាទមកជើងស្ដាំណុកណ້ອຍពីចាប់ជើងរបស់សៀងងុយបានបើសៀងងុយគាត់ឆ្លាតអាលាស់វិញអាលាស់ស្លាបដូចសត្វស្លាបចឹងតែណែដើរចូលបាទទាត់មួយណុកណ້ອຍសៀងងុយគួររត់ណុកអាយយបាទឲ្យស្អីបោះលៀនណាលឿនវាថាចឹងដែរណាបើក្បាច់មិនទេគាត់កីឡាករថៃយើងថាគេគោគេរៀងមកគឺយើងមើលអស់គ្នាធ្វើគេចឹកមកខៅហើយគាត់ខុយមួយទៀតណុកណ້ອຍណុកណ້ອຍដូចលេងសុខខ្លាចហ៎បាទគាត់ចាប់ជើងមករបស់សៀងហើយប្រុងសំពងដាក់ចាប់ជើងវិញទៀតហ្នឹងហើយមែនគេឲ្យគាត់ចូលស្រួលស្រួលហើយចាប់មកយកអីដល់ណុកណ້ອຍខៅស្ដាំសៀងហុចបិទឆ្វេងធាក់ជាលើកទី2ណុកណ້ອຍដាក់ចូលធាក់វិញដាក់ចាប់ជើងបានបាទទាត់ជើងក្រោមណែមាត់ស្ដាមឲ្យកែងខ្លីៗគាត់ណុកណ້ອຍអើ
វត្តជើងក្រោមរបស់សៀងហើយបាក់ទៅអាយ៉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 ាបាក់ជួតជើងក្រោមវិញដូចគ្នាហើយចាញ់សៀងហើយចូលទៀតបាទហើយចាញ់ដល់ចូលទៀតចាញ់ដល់ចូលហើយចាញ់ជាលើកទី2អវាយណាលោកអញ្ញាដាលោកពីនៃអវាយគាត់ក៏មានអត់ឃើញវាយរឿងអីហេតុអីមិនវាយបាញ់មិញ2 3 4 5 6 7 8បាទទៅអត់រួចទេបាទខានវាយយូបាទស្វាគមន៍សៀងងុយត្រឡប់មកវិញគឺស្វាគមន៍មកស្លាប់មែនតែនបាទបាទត្រូវខ្លាំងបាញ់មិញបើកពេកបាទបើកមុខពេកនេះហើយយើងត្រឡប់មកមើលសារថ្មីអ្នកបិទតាំងពីអូយ៉ាចង់ខ្ទង់ច្រមុះបាទបាទឥឡូវនេះយើងនឹងសល់មួយគូទៀតដើម្បីបំរើរំប្រិមទូរយសិជនគឺនឹងសល់មួយគូទៀតមានជូនណាបាទយើងអត់តន់ចប់ទេបាទដោយសារគូនេះឆាប់ស្លប់អញ្ចឹងបានមើលមួយគូទៀតបាទឥឡូវប្រកាសលទ្ធផលហើយយើងខ្ញុំនឹងសូមអនុញ្ញាតសម្រាកបន្តិចសិនបង្គោលឃីវកីឡាករផុតអេកដុកណយឈ្នះបង្គោលក្រហមដោយបង្គោលក្រហមត្រឡប់នៅក្នុងទឹកទី2